ហើយអូនឯងមករកថ្នាំឬក៏មានកាយទៀត អូខ្ញុំមកទិញស្ករគ្រាប់គ្រូទីផ្ញើហ្នឹងណាហើយមានរឿងមួយទៀតខ្ញុំចង់សុំល្ខោនវាស្បុងឲ្យគ្រូពេទ្យហ្នឹងណា ទៅសុំមកខំស្បុកខ្ញុំទៅ យកទុកឆាន់ ពួកលោកឯងឈួតមែនគាត់ហ្នឹងមិនមកជួបពួកបងឯងទេហើយខ្ញុំនាំគាត់ដល់លេងនៅស្រុកភូមិឯងជិះផ្លា និយាយជួយអូនអត់ល្អ ចង់តាណា ញ៉ាំតាណាអ្នកគ្រូពេទ្យនៅឈរនិយាយគ្នាលេងសិនហើយហើយអ្នកគ្រូពេទ្យមានសង្សារនៅបើថានៅទេអាចមើលអាសង្ហាបាន មើលអញទេ មើលអញទេ មើលអញ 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 គ្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន គ្រូពេទ្យកូនខ្ញុំឈឺអីដែរ ចាមកកូនម៉ែអត់អីទេគាត់គ្រាន់តែក្តៅខ្លួនតិចតួចចឹងហើយមកឲ្យគាត់គេងបានច្រើនយ៉ាងហ្នឹងបន្តិចហើយថ្នាំដែលខ្ញុំឲ្យហ្នឹងមកឲ្យគាត់លេបទីងទាត់ទៅគាត់នឹងបានធូរហើយ ចាអ្នកគ្រូពេទ្យចាំខ្ញុំធ្វើតាមអ្នកគ្រូពេទ្យណែនាំ ចាបងបើសិនជាអូនអត់តាន់បាត់ទៀតណាចាំបងតាក់ទងខាងខ្ញុំមកចាំខ្ញុំមកម្ដងទៀត ចាអ្នកគ្រូពេទ្យ ចាបងអត់អីទេ អ្នកគ្រូពេទ្យហើយអ្នកគ្រូពេទ្យអញ្ជើញតាណាដែរណា ចាបងសង្លីគេនាំខ្ញុំដើរលេងឲ្យស្គាល់សុខភូមិគេហ្នឹងបងហើយអាអូនមកយីបង ណាអូនអត់អីផងឥឡូវអូនគេលក់បាត់ហើយនិយាយចឹងអ្នកគ្រូពេទ្យថ្ងៃហ្នឹងអត់ពិនិត្យអ្នកជំងឺទេចុះ អត់ផងបងរួអីថ្ងៃហ្នឹងតនេបន្តិចចឹងហើយមកឆ្លៀតដើរលេងឲ្យស្គាល់ស្រុកភូមិនេះម្ដងសង្លីអូនឯងនាំមកតាណា មានតាណាបងខ្ញុំនាំបាយដល់លេងឲ្យស្គាល់ស្រុកភូមិខ្ញុំហ្នឹងហើយឥឡូវថ្ងៃណាមួយខ្ញុំរវល់អីបាយធ្វើការម្នាក់ឯងបាន ចាអូនបងក៏ចង់ស្គាល់ដែរកុំឲ្យម្នាក់ឯងយើងពិបាកជូនបង តែអ្នកគ្រូពេទ្យធ្វើការម្នាក់ឯងហ្នឹងអ្នកគ្រូត្រូវប្រយ័ត្នខ្លួនផងណាពួកឯងភូមិខ្ញុំក៏មានជនខិលខូចខ្លះដែរ ចាបងអត់អីទេព្រោះអីអ្នកភូមិបងឯងរស់រាយសឹងអីលង្គួយស្លាញ់ដូចបងឯងអញ្ចឹង ចាអ្នកគ្រូយ៉ាងណាអ្នកគ្រូត្រូវតែប្រយ័ត្នខ្លួនដែរ អរគុណច្រើនទេបងដែលបងពីប្អូនសង្លីយើងតាណាទៀត អូខ្ញុំនាំបានចេះដល់ដល់ទៅឲ្យស្គាល់គេគ្រប់គ្នា បងនិយាយចឹងទៅសិនណាបង ចាអ្នកគ្រូពេទ្យទៅទៅយើងជួយលើកជួយបងមិនស្អីហ្នឹងអីអាសាម៉ែប្រមូលស្វឹងទៀតបងអ្នកស្គាល់គ្នាណា អេឃើញប្រមូលសវឹងឯងសួរទៀតសង្លីណាគេណា បាទស្គាល់អ្នកគ្រូពេទ្យណាចូលមកព្យាបាលជំងឺនៅភូមិយើងឲ្យគិតថ្លៃហ្នឹងហ៎ ចាបង បាទឌីឌីណាដែលបានស្គាល់ហើយនៅគ្រូពេទ្យអញ្ជើញតាណាវិញ ចាបងថ្ងៃនេះតនេចឹងហើយចេះដើរលេងទៅដើម្បីឲ្យស្គាល់អ្នកភូមិនេះបានច្រើន បងអ្នកគ្រូពេទ្យនេះស្អាតអត់ ស្អាតស្អាតស្អាត បាទលោកអ្នកគ្រូពេទ្យមកមើលមុខអ្នកគ្រូពេទ្យណាឡើងផ្លឹកមក សង្លីឯងចេះថាអញ្ចឹងដឹងនៅគ្រូពេទ្យអៀនអត់ ខ្ញុំមើលមុខអ្នកគ្រូពេទ្យឯងនឹងបងសំគ្នាដល់ហើយ សង្លីតោះយើងមិនថាបញ្ញាប់អីជួបតាណាទៀតបងខ្ញុំទៅសិនណាថ្ងៃក្រោយមានឱកាសជួបគ្នាទៀត បានគ្រូពេទ្យ ហេអ្នកគ្រូពេទ្យថ្មីជារបស់មេអញហើយពួកឯងហាមប៉ះពាល់ស្អីហ่ะឲ្យតែស្អីស្អាតគិតតែផុនមេឯងរហូតហ្មងអត់ចេះចែកម្លែកខ្លះ រឿងអីចែកបានតែរឿងបេះដូងអត់អាចចែកបានទេវើយ អាខ្លោចឯខំហ៎គេឲ្យអញម៉ែណា អាខ្លោចអាយាយកកដាក់ខ្លាំងអញចឹងឯងមានងើមើលក្រោយ ក្រោយមើលតាអត់មានអាគេមានតែអញមួយឯង អាមានតែឯងហ្នឹងបាញ់ប្រាប់ឯងកុំឲ្យខ្លាំងពេកហ្នឹង អញកូនចៅមេឆោតមិនដែលចេះខ្លាចអាណាទេ ឯងនិយាយចឹងអញអាណិតឯងណាមេឯងអញវាយចុះតម្រាំឯងទៀត ឯងចង់វាយឯងវាយមកតែឯងដើរចូលគុកល្អលេងទេ អីឯងធ្វើដល់លេងដែរលេងផ្ដាស់ឯងមានមើលមើលអាស្បុកអត់បាត់លេងជាមួយនេះនេះដាប់ដៃចា ចាត់ស្មុកតាណាបែរមកតែឯងចឹង អាភ្លឺគ្រាន់តែមួយនោះវាយវាបាត់ថ្មិញឥឡូវវាឡើងទៅពេញប៉ះថ្មិញវាតើវាមកវិញដឹងគ្នាហើយពួកឯង អត់ថាអាលើកឌឺដល់ឲ្យវាដាក់ថ្មិញណាស្មុកដែរមក អីអីចង់ធ្វើអីហ្នឹង ចង់វាយឯងហ្នឹងឯង អី ឌឺពេក ចង់វាយគេគេដឹងអីហងគេមើលប្រាប់មេឆាតគេឥឡូវហ្នឹង បែរមិនចង់ត្រូវហើយចេញពីមុខអញហើយផ្ដាំផ្ញើប្រាប់មេឆាតអញហ្នឹងអ្នកគ្រូពេទ្យស្អាតថ្មីហ្នឹងជារបស់ពួកអញហ៎វើយ ស្គាល់ពួកឯងនឹងមេអញដល់កគ្រាន់តែស្អីម្នាក់សោះខំđưaគ្នាដូចឆ្កែបែដល់ឥឡូវអញទៅសិនហើយតែពួកឯងអត់មានលួចបែអញពីក្រោយណា ឆ្ងល់កូនចៅឆាតហ่ะសិតតែឈួតឈួតដូចគ្នាចឹង តែគ្រូពេទ្យរបស់អញណា អេរបស់អញ របស់អញ របស់អញ អញសុំម្ដងកុំមុនមុនឯងហត់ហើយ ថារបស់អញ របស់អញទេអាសខាស្រីមុនមុនអញឲ្យកដើមណាតែគ្រូពេទ្យអញសុំណា ផនឯងមិនស្រីមុនមុនសិតតែអាក្រក់តែអ្នកគ្រូពេទ្យក្រោយស្អាតផនអញហ៎វើយព្រោះឯងចាំក្រោយ ចាំក្រោយមិនតែគ្រូពេទ្យអញសុំណា អត់ឲ្យទេ តែអញសុំ អត់ឲ្យទេ អញសុំ អត់ឲ្យទេ អញសុំ អត់ឲ្យទេ អញសុំ អត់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 ឲ្យទេ អញសុំ អត់ បានគាត់ក៏អោគ្នាអញ្ចឹង ជុំអ្នកគ្រូពេទ្យ បងមិនណា មួយពួកវាពួកវាធ្វើល្បិចឯង ជុំអ្នកគ្រូពេទ្យអ្នកគ្រូពេទ្យអញ្ជើញទៅណាអ្នកគ្រូពេទ្យមកជួបខ្ញុំមែន អត់ទេមកជួបអញទេ មកជួបអញទេ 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 ជួបអញទេ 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 មកជួបអញទេអញទេ ពួកលោកឯងឈួតមែនគាត់ហ្នឹងមិនមកជួបពួកបងឯងទេហើយខ្ញុំនាំគាត់ដល់លេងនៅស្រុកភូមិឯងជិះផ្លើ និយាយជួយអូនអត់ល្អ ចាំតាណា ញ៉ាំតាណាអ្នកគ្រូពេទ្យនៅឈរនិយាយគ្នាលេងសិនហើយហើយអ្នកគ្រូពេទ្យមានសង្សារនៅបើថានៅទេអាចមើលអាសង្ហាបាន មើលអញទេ មើលអញទេ មើលអញ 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 មើលអញទេ ហេពួកលោកឯងឈួតមែនជិះផ្លើខ្ញុំណា អេ ទៅញ៉ាំតាណាទាំងលេងទៅទៅតែទុកអ្នកគ្រូពេទ្យនៅហ្នឹងហើយ ខ្ញុំមានឈឺបេះដូង បងពួកបងឯងឈឺមែនបើពួកបងឯងឈឺមែនណាទៅផ្ទះពិភពមែនចេញខ្ញុំឲ្យថ្នាំ ឈឺឥឡូវហ្នឹងអ្នកគ្រូចាំតែឈឺនៅផ្ទះមេភូមិអីគេ ហើយបងឯងឈឺអីគេ ឈឺបេះដូងអ្នកគ្រូ អញក៏ឈឺបេះដូងដែរ ឈឺ អញក៏ឈឺដែរ ខ្ញុំក៏ឈឺដែរ អញក៏ឈឺដែរ ខ្ញុំក៏ឈឺដែរ អញក៏ឈឺដែរឈឺបេះដូង ពួកបងចង់ញ៉ាំអ្នកគ្រូពេទ្យមែន សង្លីនៅគ្រូពេទ្យមានរឿងអីណា មានអីបងពីរអ្នកនេះស្ទះផ្លូវខ្ញុំនិងអ្នកគ្រូពេទ្យអត់ឲ្យទៅផ្ទះទេ ណែពួកឯងយ៉ាងម៉េចហ្នឹងនៅគ្រូពេទ្យគាត់បញ្ញាទៅមើលអ្នកជំងឺគាត់អញមិនឈឺហើយបើកាយគេហើយឡើងអ្នកគ្រូពេទ្យដែរមែនអត់ទេតែពួកឯងធ្វើចឹងវាមិនសមដល់នៅគ្រូពេទ្យគាត់បញ្ញាព្យាបាលអ្នកជំងឺជាផ្លូវគាត់ហ៎ គ្រូខានណាអ្នកគ្រូពេទ្យថ្ងៃក្រោយជួបគ្នា អ្នកគ្រូពេទ្យទំនាយទំនេរអត់ ចាតនេតា តហូបស៊ុបមួយខ្ញុំហី អេទៅហូបស៊ុបមួយខ្ញុំ អញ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  ហេគ្រូពេទ្យគាត់បញ្ញាទៅ ម៉ាអ្នកគ្រូពេទ្យថ្ងៃក្រោយតាណាម៉ាណាប្រយ័ត្នខ្លួនផងពួកហ្នឹងវាមិនសូវល្អទេ ចាបងអរគុណណាស់ណាដែលបានមកជួយពួកខ្ញុំហើយបងឲ្យតផ្ទះចា អូខ្ញុំរៀបទៅផ្ទះដែរណាតែដើរមកឃើញអ្នកគ្រូឡើយទៅផ្ទះហ្មងខ្ញុំជូនទៅហី ចាទៅអូន អ្នកគ្រូពេទ្យធ្វើអីគេណា បងកំពុងអង្គុយមើលមេរៀនហ្នឹងហើយអូនឯងមករកថ្នាំមែន អូអត់ផងខ្ញុំខ្ញុំមកលេងនេះអ្នកគ្រូពេទ្យខ្ញុំទិញស្ករគ្រាប់គ្រូទីយកមកផ្ញើ អរគុណណាស់ដែលទិញស្ករគ្រាប់គ្រូទីផ្ញើខ្ញុំរសជាតិសិតតែខ្ញុំចូលចិត្តទាំងអស់ រឿងអីដែលថាខ្ញុំទិញមិនត្រូវចិត្តអ្នកគ្រូពេទ្យបើចិត្តខ្ញុំដូចចិត្តអ្នកគ្រូពេទ្យឯងហ្នឹងហើយអ្នកគ្រូពេទ្យហូបបាយហើយនៅ អត់ទាន់ហូបផងព្រោះអីទៅតែមកវិទ្យាជំងឺហើយអូនឯងមានកាយណាហើយ អូខ្ញុំមកអត់មានកាយទេខ្ញុំមកលេងអ្នកគ្រូពេទ្យហ្នឹងហើយអ្នកគ្រូពេទ្យសាក់ភ្លក់មើលឆ្ងាញ់ណា ខ្ញុំធ្លាប់លើគេផ្សាយប៉ុន្តែមិនដែលបានសាក់សោះខ្ញុំអរគុណម្ដងទៀតណាដែលតែផ្ញើ មិនដែរអ្នកគ្រូពេទ្យឆ្ងាញ់អត់ ស្ករគ្រាប់គ្រូទីរសជាតិព្រីងនេះពិតជាឆ្ងាញ់មែនដូចហូបផ្លែព្រីងឲ្យប៉ុនអញ្ចឹង បានអ្នកគ្រូពេទ្យព្រោះស្ករគ្រាប់គ្រូទីនេះផលិតនៅប្រទេសកម្ពុជាមានក្រុមហ៊ុនដើមនៅអាមេរិកកាន់តែញ៉ាំកាន់តែជាប់ចិត្តមក ចាអូនឆ្ងាញ់មែនតា និយាយអូនអូនម៉ែកនិយាយបងទៅនេះអ្នកគ្រូពេទ្យបើអ្នកគ្រូពេទ្យចង់បានស្ករគ្រាប់គ្រូទីបោះដុំឬលក់រាតាក់ទងតាមលេខទូរស័ព្ទដៃខាងក្រោមនេះ ចាហើយអូនឯងមករកថ្នាំឬក៏មានកាយទៀត អូខ្ញុំមកទិញស្ករគ្រាប់គ្រូទីផ្ញើហ្នឹងហើយមានរឿងមួយទៀតខ្ញុំចង់សុំល្ខោន Facebook អ្នកគ្រូពេទ្យហ្នឹង ទៅសុំល្ខោន Facebook ខ្ញុំទៅ យកទុកឆាតញ៉ាយ អូមកមួយថ្ងៃតែប៉ុនមួយញ៉ៃខ្ញុំអីចា បាទអាបឿនណាចុះចិននិយាយត្រង់ត្រង់អញ្ចឹង អូនឯងនៅក្មេងអូនខំបង្រៀនសិនណាអញ្ចឹងខ្ញុំរវល់សិនណាខ្ញុំមានពេលទៅនេះ អឺហើយទៅអត់ឲ្យល្ខោន Facebook ខ្ញុំអីចុះ អើខោន Facebook អីបើអ្នកគ្រូអត់ប្រើ Facebook ផងហ្នឹង អត់ប្រើ Facebook ឲ្យលេខក៏បាន